ចាយីហៅខ្ញុំទៅផ្ទះគាត់ម៉ោង4:05ហើយអ្នកទាំងអស់គ្នាចារៀបផ្លូវណាគួរតែយល់នេះកាហ្វេកាហ្វេអូឡាតេគឺគាត់ឃ្លានចាយើងជាកូនចៅមេមេគាត់គេហៅថាហែវហើយអញ្ចឹងមានតែយើងចានេះកាត់យប់គាត់គាត់ផឹកកាហ្វេប៉ុន្តែគាត់សុខភាពគាត់ល្អសាច់គាត់ថ្លាស្អាតហ្មងចុះអើយខ្ញុំនិយាយមែនណាតសើខ្ញុំមើលសាក់តែកាហ្វេពីរថ្ងៃជាប់គ្នាដូចគាត់មើល បំស្លកចេញមកនឹងផ្លេចខ្មៅរុងរុងលើហើយចាមិនទិញតែកាហ្វេផ្ញើគាត់ទេណាចារបស់ញ៉ាំចាដូចជាកាទៀវឬក៏បាយឆាអីអញ្ចឹងណាចាក៏ទិញផ្ញើគាត់ហូបដែរម៉ោង4:75ឯអ្នកទាំងអស់គ្នារៀបភ្លឺហ្នឹងអ្នកនរគ្នាសួរថាអីគាត់គេងក៏ប៉ុន្តែសម្រាប់ខ្ញុំម៉ោងប្រហែលហ្នឹងអីមិនសូវទាន់គេងទេអ្នកទាំងអស់គ្នាដោយសារតែយើងអត់ទ្រលាប់ចាយើងអត់ទ្រលាប់គេងពេលរៀងយប់យប់ភាគច្រើនគេងរៀងភ្លឺភ្លឺអញ្ចឹងហើយដល់ពេលភ្ញាក់ម៉ោង12ថ្ងៃអីអញ្ចឹងទៅឬក៏ចូលម៉ោង1អីអញ្ចឹងហើយឥឡូវនេះគឺបន្តដំណើរទៅផ្ទះជាជាអីអ្នកទាំងអស់គ្នាហើយគ្រាន់តែមកដល់ភ្លាមគឺថាអាចបានថតជាមួយនឹងសកម្មភាពយើរបស់ញ៉ាំឲ្យគាត់ទេប៉ុន្តែថតសកម្មភាពបើកលុយ ថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំបើកលុយពីចាយៈអ្នកទាំងអស់គ្នាមិនថាទឹកមុខខ្ញុំសុបាយទេណាសូម្បីតែចាយៈក៏សុបាយដែរអ្នកទាំងអស់គ្នាចាមើលស្នាមថ្ពាល់ខូចគាត់ទៅដឹងហើយហើយវីដេអូមួយនេះខ្ញុំពិតជាអរគុណទៅដល់ចាយៈខ្លាំងមែនតែនចាដែលនៅពីក្រោយខ្ញុំរហូតតែម្ដងចាយៈក៏គាត់ជាចំណែកមួយដែលនៅក្រោយភាពជោគជ័យរបស់ខ្ញុំដែរអ្នកទាំងអស់គ្នាគាត់តែងជំរុញឬក៏ជ្រុំជ្រែងចាឲ្យខ្ញុំធ្វើអ្វីមួយដែលគេហៅថាខ្ញុំចង់បានអីអញ្ចឹងណាគាត់តែងតែចានៅវិខហើយចំណុចណាខ្វះខាតគាត់តែងតែបំពេញ ពីរថ្ងៃអស់មកទៅនេះ អស់ហើយពីរថ្ងៃ បើមិនតិចគេជេរទៀតនៅក្នុងនឹងអស់ចាយស្អីក៏បែប អូតែដកអស់ហើយមេ ទុកដេកគាត់ទេហ្នឹងហើយគេបើកមួយផ្នែកសុនហ្នឹងណាសាបសាមហ្នឹងតិតតិតហ្នឹង មេខ្ញុំអាចរកបានទេមេតែខ្ញុំគិតថាពុកគឺរកបាន ហ៎បាត់អញអត់ទូក៏ អត់ ត្រូវ ទេមេរក គឺទេគេចាំវារត់ទៀតយល់អត់ សូមណែនាំជាមួយនឹងលេមីអ្នកទាំងអស់គ្នាហើយអ្នកគ្នាមកដឹងហើយជាមួយស្បែករបស់ខ្ញុំគឺសរសារលេអីចាហើយខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាបងបងខ្លះក៏គាត់ទិញលេចាឃើញស្បែករបស់ខ្ញុំសក៏ទិញលេតាមខ្ញុំច្រើនដែរត្រូវអត់អ្នកទាំងអស់គ្នាដោយសារស្បែករបស់ខ្ញុំពីមុនគឺគេហៅថាស្រអែមចាឥឡូវនេះគឺថាសសមឈុំយ៉ាងខ្ញុំគឺស្បែកក្រាស់ទេអ្នកទាំងអស់គ្នាចាអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់មិនទាន់បានប្រើជាមួយនឹងលេមីឬក៏អ្នកទាំងអស់គ្នាបានសាកប្រើហើយអ្នកទាំងអស់គ្នាចាំ comment feedback ផងហ្នឹងពួកលេមីខ្ញុំនិយាយតាមរងថ្ងៃគឺខ្ញុំស្រឡាញ់ស្ទើរតែលេបចាមួយថ្ងៃមួយថ្ងៃគឺខ្ញុំអត់បានលេបលេមីមួយថ្ងៃគឺខ្ញុំលក្ខណៈអត់ដេកអត់ពួនទេអ្នកទាំងអស់គ្នាចាខ្ញុំសុខចិត្តលក្ខណៈពេលខ្លះអឺអស់លេមីអ្នកទាំងអស់គ្នាខ្ញុំសុខចិត្តអត់ងូតទឹកដោយសារបើខ្ញុំងូតទឹកតោះតែខ្ញុំលេបលេបើខ្ញុំងូតខ្ញុំនិយាយនិយាយត្រង់ហ្មងគឺបែបហ្នឹងអ្នកទាំងអស់គ្នានឹងសម្រាប់ខ្ញុំចាអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹងស្បែកសចាសមានសុខភាពល្អសក្រាស់ចាសបែបលក្ខណៈចេញមកសម៉ត់ចាសក្រាស់តែសថ្លាភ្លឺអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចប្រើជាមួយនឹងលេមីអ្នកទាំងអស់គ្នាខ្ញុំណែនាំអ្នកទាំងអស់គ្នាប្រើចាលាបបើចង់ឲ្យឆាប់សគឺអ្នកទាំងអស់គ្នាលាបឃ្លុំណាលាបឃ្លុំអាសាស្ក្រាបស្បែកទៅលាបលេលាបឃ្លុំទៅអ្នកទាំងអស់គ្នាសលឿនណាស់ជាមួយនឹងលេមីចា។